ចរិតអធិស្ឋានរបស់មនុស្សបើយើងចង់ឲ្យកាត់កែមុនខ្លួនកាត់ចង់វាអត់បានទេបើក៏អត់តាន់មានបំណងចង់កែហើយយើងចង់ជំនួសគាត់អត់បានទេហើយកុំថាតែយើងពពុទ្ធអត់អាចកែបិតាក្មេកបានផងព្រោះមកខាងទីអត់មានបំណងកែសពពុទ្ធសពពុទ្ធបិតាក្មេករបស់ព្រះអង្គត្រាស់ដឹងហើយចង់ទៅប្រោសហើយខឹងរឿងព្រះអង្គទៅបួសចោលកូនគាត់មិនត្រឹមតែធម្មតានេះស្ដីនណាសរសើរពុទ្ធនឹងអូយអត់សរសើរទេស្ដីថាជេរទៀតហើយព្រះអង្គចេញពីវត្តទៅប្រោសទៅទៀតប៉ុន្តែដឹងតំណឹងថាព្រះអង្គទៅបិទទ្វារនគរអត់ទាំងអស់យើងព្រះអង្គចូលទៀតផងនឹងបីណាក្មេករបស់ព្រះអង្គឥឡូវនណាទៅខ្លាំងជាងពពុទ្ធទៀតលើចឹងបានញោមម្នាក់ញោមភេរយើងគាត់ពិបាករឿងម៉ែក្មេកជេរជេរម៉ែក្មេកហ្នឹងម្ដាយខាងស្រីហ្នឹងហើយគាត់ថ្ងៃមួយគាត់ត្អូញប្រាប់ស្មាគាត់ថាគាត់ទៅនិយាយណាក៏ណាស្ដាប់ទៅអង្គប្រជុំតែគាត់លើកមតិឡើងគេស្ដាប់ប៉ុនមនុស្សម្នាក់និយាយបានម៉ែក្មេកចិត្តពិបាកចិត្តគាត់ណារហូតដល់មានថ្ងៃខ្លះគាត់ពិបាកចិត្តពេកគាត់ពិបាកចិត្តពេកណានិយាយទេសុំទោសនិយាយចំឈ្មោះឲ្យមិញគាត់ថាទៅអាក្បែរមាត់ទលេគាត់ពិបាកចិត្តពេកអង្គុយមិនដឹងធ្វើអីឃើញគេលក់ម្ទេសទៅទិញម្ទេសមកដៃមកទៅពីពេញមាត់ដល់វាហល់ជាមួយនឹងអាមទេសនឹងខ្លាំងអញ្ចឹងទៅវាបាត់អាឈឺចិត្តទៅវាមកហល់ក៏សើចម្នាក់ឯងនឹងគាត់ពិបាកពេកពិបាកតែគាត់និយាយប្រាប់អាត្មាថាបានអាត្មាថាទៅនិយាយអីញោមឯងប្រពន្ធនឹងពពុតនិយាយអូក្មេកមិនបានផងហ្នឹងណាអត់មកនិយាយរឿងហ្នឹងគាត់ដកចិត្តពីហ្នឹងរឿងធូរមកអីចឹងមែនឯងនឹងវាស្អីវាពពុតនិយាយមិនកើតផងហើយពពុតនិយាយអត់កើតនិយាយរហូតដល់សពពពុតនឹងពធនីស្រូបនៅតែអត់ជួយបានចឹងឃើញទេសពពពុតនឹងព្រះអង្គជួយអត់បានទេមែនថាឥឡូវនិយាយមិនបានថ្ងៃក្រោយនិយាយបានអត់សពពពុតនឹងនិយាយអត់បានរហូតដល់អស់ជីវិតហ្មងហ្នឹងហើយចឹងបានព្រះអង្គថាប្រោះបានតែអ្នកមានឧបនិស្ស័យអ្នកមានឧបនិស្ស័យដល់អ្នកនោះវាមានធាតមួយគឺការចង់កែចង់ស្ដាប់ចង់យល់បើអត់មានធាតនឹងនៅក្នុងមនុស្សនឹងទេដូចក្អមផ្កាប់មួយចឹងនេះផ្កាប់ចឹងហើយភ្លៀងបើសើមបាតវាបន្តិចអត់ទេសើមទៅពីក្រៅទេប៉ុន្តែបាតខាងក្នុងខាងក្នុងមានតែក្នុងចិត្តនេះហ្នឹងហើយហើយអាលឺពីក្រៅត្រឹមតិចណានិយាយមិនក៏អត់ពួកអត់មានបើកដួងចិត្តនឹងដើម្បីស្ដាប់ដើម្បីយល់អដូចម៉ែសរៃបុតម្ដាយសរៃបុតអគ្គសាវកស្ដាំរបស់ពុទ្ធចាប់តាំងពីសរៃបុតបួសរហូតម្ដាយស្ដាប់មួយម៉ាត់អត់ហ្មង
ឲ្យតែឃើញលោកណាទៅបិណ្ឌតេះឌឿលោកនឹងពួកលោកតងោលអស់នឹងយកកូនអញទៅបួសខឹងមកហើយលោកបួសប្រហែល10ឆ្នាំនៅមួយប្រពុតនឹងហើយទៅណាសុំបីមនុស្សទេវតាគ្រប់ព្រះសិរីបុត្រម៉ែលោកអត់ស្ដាប់ណាសរសើរដល់សិរីបុត្រឆ្លាតឆ្លាតស្អីទៅចោលអញយូរទៅការសិរីបុត្របួសដំបងអត់សនសូវខឹងហ្មងដល់បងអូនទៅបួសបន្ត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 ទៀតការតែខឹងហ្នឹងឲ្យតែឃើញលោកមកលោកតងោលអស់ហ្នឹងយកកូនអញទៅបួសអស់ហើយនៅសល់កូនពៅមួយហ្នឹងរេវតៈចុងក្រោយគេហ្នឹងទៅអាយុ7ឆ្នាំពួកគាត់វាមានទ្រពច្រើនដូច500កោតជាងនោះខ្លាំងជាងសិទ្ធិសម័យនោះទៀតសិទ្ធិសម័យនោះមានត្រឹម40កោត80កោតសិទ្ធិហើយតែគាត់នោះជាង500កោតអញ្ចឹងព្រាហ្មណ៍មហាសាលហៅថាព្រាហ្មណ៍មហាសាលមហាសាលមហាសម្បត្តិហើយគាត់ព្រួយព្រួយអត់ពីគាត់ទៅនឹងអត់មានកូនមានចៅទទួលមរតកគេយកចូលឃ្លាំងស្ដាច់អស់អញ្ចឹងកូននឹងនៅតូចអាយុ7ឆ្នាំពួកកូនមុនមុនអត់បានការនោះនៅកន្លោះកំមុំចេញបួសអស់តែអញ្ចឹងកូននឹងទៅអាយុ7ឆ្នាំយកទៅដងប្រពន្ធទុកឲ្យយកទៅគាត់ថាដាក់ទៅម៉េចឲ្យវាមានចំណងទុកឲ្យទៅយកទៅតដឹងនាងកូមារិកាម្នាក់ហ្នឹងស្រាប់កម្មវិធីកំពុងតែធ្វើហ្នឹងជីដូនរបស់យាយហ្នឹងអាយុ120ហើយជីដូននាងហ្នឹងហ្នឹងឲ្យពូថាសូមឲ្យចៅហ្នឹងបានពូអាយុយឺនយូរដូចយាយអញ្ចឹងណាឯនោះកត់ឆ្ងល់ហ្មងអាឲ្យចុះបើអាយុយឺនយូរដូចយាយអញ្ចឹងមុខដូចយាយអត់ឯគាត់ក៏គិតថាក្មេងណាទាំងចៅតារស់នៅយុយុច្រើនចាស់ដូចតែគ្នាអញ្ចឹងអីនោះមើលឡើងឃើញក្មេងហ្មងមើលមុខចៅហើយនិយាយដូចគ្នានិស័យវាដល់ណាបានដឹងថាអូបងបងអញលោកពិចារណាឃើញអញ្ចឹងតើបានទៅបួសហ្នឹងហើយអូអញមិនកើតទេមិនកើតទេដល់ពេលត្រឡប់មកវិញត្រឡប់មកវិញចង់រត់ទៅរកបងចង់ទៅបួសបួសក្មេងជាងគេពៅគេហ្នឹងកាន់តែខត់កាន់តែទៅកាន់តែឆាប់បើបងបងបានពេញវ័យបានទៅអីនេះតាំង7ឆ្នាំហ្មងខត់ជាងគេទៅតាំងពីក្មេងជាងគេហ្នឹងបណ្ដោយហើយព្រះសិរីបុត្រលោកបានប្រាប់ភិក្ខុសង្ឃទាំងអស់លោកប្រកាសភិក្ខុសង្ឃនៅក្នុងព្រៃនៅក្នុងវត្តនៅក្នុងណាទាំងអស់ថាឲ្យតែឃើញប្អូនគាត់ទៅបួសបួសទៅកណាអ្នកអាណាព្យាបាលព្រោះនៅក្នុងវិន័យបើអាណាព្យាបាលមិនអនុញ្ញាតទេអត់ឲ្យបួសទេអញ្ចឹងបើលោកថាខ្ញុំកណាបងគេក្នុងគ្រួសារហ្នឹងឲ្យតែឃើញប្អូនពៅហ្នឹងទៅបួសពំបួសទៅហ្នឹងទៅតាមផ្លូវហ្នឹងរត់គេចេះជីករត់ហ្នឹងអាចជាអាទេសហ្នឹងពីដើមយានពិសេសអាទេសហ្នឹងហើយធ្វើទៅបត់ជើងតូចមួយផ្លែតអញ្ចឹងទៅគាត់មកវិញលើកទី2រៀងឆ្ងាយបន្តិចមកវិញលើកទី3យូរបន្តិចរត់បាត់រត់ទៅព្រៃរត់ចូលព្រៃមកពូសម័យពីដើមលោកនៅក្នុងព្រៃច្រើនរត់រត់ទៅជួបលោកក្នុងព្រៃសំបុះដល់សំបុះលោកក្នុងព្រៃថាំងអត់អាចបួសបានដឹងម៉ែឪនៅណាលេងស្រែកថាឲ្យលោកក្នុងព្រៃនោះចោលចោលលោកម្ចាស់ចោលអាមិនក៏ថាយើងចោលលោកម្ចាស់ចោលនឹងចោលលួចភេទកណាកណាត្រូវបានបួសលោកម្ចាស់អត់ឲ្យបួសមានតែទៅលួចភេទលោករបស់កណាហើយបានសួរថាម៉ែឪឯណាឯណីលោកម្ចាស់ស្គាល់សេរីបុត្រទេថាស្គាល់សេរីបុត្រហ្នឹងបងកណា
អូបើមិនប្រាប់យូរណាស់ហើយគោមួសទៅចាប់ពេលហ្នឹងម្ដាយហ្នឹងខឹងខឹងមិនខឹងតាកូនទេអោយតាឃើញលោកខឹងទាំងអស់ថាលោកអស់ហ្នឹងលោកតងោលអស់ហ្នឹងឯងយកកូនឯងទៅបួសហើយមកជីវិតសរៃបុតយើងមើលមើលគាត់នឹងក្មួយក៏បួសប្អូនប្រុសប្រមាណអ្នកក៏បួសប្អូនស្រីប្រមាណអ្នកក៏បួសទាំងអស់7អ្នកទាំងអស់បួសទាំងអស់ហើយសត្វតាខ្លាចជាព្រះរហន្តទាំងអស់អត់មានសមត្ថភាពបយលម៉ែនោះទេឃើញទេខ្មែរចង់និយាយថាមនុស្សយើងអាចកែប្រែបានវាត្រូវអាស្រ័យធៀបផ្សំទាំងពីរបរតោឃោសៈគឺការជួយបយលពីអ្នកដតីអ្នកដតីនឹងយើងក៏ដោយនណាក៏ដោយហើយនឹងយកនិសមអ្នកសិការៈខ្លួនឯងវាទល់តែខ្លួនឯងនឹងឬក៏ដូចជាពូជដែលយើងដាំអញ្ចឹងមួយគឺការដាំរបស់យើងដាក់ជីដាក់ទឹកអីត្រឹមត្រូវមួយគឺពូជហ្នឹងវាមានជាតិល្អមកបើពូជហ្នឹងវាអត់មានធាតុត្រូវដោះយើងដាំអីក៏អត់ដោះមើលមកជីវិតលោកប្អូនលោក7 6ទៀតសិតតព្រះរហន្តហើយព្រះរហន្តយើងដឹងហើយលោកមានបញ្ញាខ្ពស់ហាហើយបញ្ញាចុះពីប្រពុតមកគឺព្រះសិរីបុត្រនោះអត់ជួយម៉ែបានរហូតដល់ថ្ងៃលោកសុគតត្មងលោកគិតថាបើលោកទៅនៅពេលហ្នឹងនៅពេលលោកមានសុខភាពល្អទៅដល់ម៉ែនឹងខឹងមិនស្ដាប់ទេយ៉ាងណាក៏នៅតកូនអញអញ្ចឹងមានអ្នកបោះម៉ែបោះឪកុំថាអរហន្តមិនអរហន្តអីគាត់នៅតែមានមានអ្នកមួយថាកូនអញលោកដល់ថ្ងៃលោកដឹងថាជីវិតលោកត្រូវអស់លោកនិមន្តទៅនោះក៏ជួបក្មួយឲ្យក្មួយទៅប្រាប់យាយថាលោកអ៊ំមកសំណាក់សឹងនៅនឹងឲ្យលោកទៅសឹងចាំអាបន្ទប់ដែលលោកកើតអាបន្ទប់ដែលលោកប្រសូតទៅដល់ភ្លាមម៉ែនឹងគិតផ្សេងហើយតាំងពីបួសអត់ដែរទៅផ្ទះឯងព្រះសិរីបុត្រប្រហែល10ឆ្នាំហ្នឹងតាំងពីបួសហើយអត់ដែរទៅផ្ទះព្រោះទៅផ្ទះម៉ែអត់ជ្រះថ្លានោះទៅផ្ទះម៉ែជេរលោកដល់ទៅអញ្ចឹងម៉ែគិតថាណាមកអាសង្ស័យអបសពចង់សឹកអាអញ្ចឹងគិតអញ្ចឹងថាលោកទៅចង់សឹកហើយតែមើលចង់វិលមកវិញក៏អត់មកទេដល់ពេលអញ្ចឹងទៅលោកអាពាតធ្ងន់ធ្លាក់ឈាមយប់ហ្នឹងលោកគិតថាលោកអត់យកក្នុងនាមជាព្រះសារីបុត្រជាសាវកឬក៏ស្អីយកទៅឯងលោកយកបែបជាមនោសញ្ចេតនាទៅព្រោះទូបីខឹងយ៉ាងណាក៏ដោយទឹកចិត្តម្ដាយប្រកាសជាងើបឡើងមកវិញបើដឹងថាកូនឈឺធ្ងន់លោកយល់អញ្ចឹងជាការឃើញយើងនៅហំហានអញ្ចឹងអត់សំណោះឯងដឹងថាឈឺចិត្តងក់ខឹងមិនក៏លែងខឹងដែរឃើញទេព្រះសិរីបុត្រទៅពេលលោកចិត្តសុគតបានមានរឿងរ៉ាវច្រើនមានសកៈទេវរាជមានព្រះអិនមានស្អីមកតាំងពីប្រលប់ហ្នឹងពួកទេវតាដឹងថាលោកត្រូវបរិណិព្វានព្រោះលោកលាព្រះអង្គមកបរិណិព្វានអញ្ចឹងពួកចារតមហារាជការពួកទេវតានឹងប្រកាសតតគ្នាថាថ្ងៃហ្នឹងអគ្គសាវកស្ដាំនឹងបរិណិព្វានយើងនឹងទៅថ្វាយបង្គំលោកជាលើកចុងក្រោយប្រលប់ហ្នឹងពួកស្ដេចចារតមហារាជការមកអញ្ចឹងវាពលឺ
ដល់ពាក់កណ្ដាលយប់សកទេវរាជប្រអិននឹងមកចិត្តភ្លឺប្រព្រំមកហើយដល់ម្ដាយនឹងឃើញពលឺអញ្ចឹងជាខំអឺតមើលពីចង្អាយអត់ដេកយប់ហ្នឹងក៏អត់ដេកទៅឆ្ងល់ពេកព្រឹកឡើងក៏ទៅសួរលោកកូនយប់មិញអាក្បាលប្រលប់ហ្នឹងពលឺស្អីថានឹងស្ដេចចាតមហារាជការស្ដេចទេវតាទាំង4ហ្នឹងគេមកហើយគេមកធ្វើអីមកបំរើអាត្មាហ្នឹងគេមកថ្វាយអង្គុំជាលើកចុងក្រោយហ្នឹងហើយមកសុំបំរើមកសុំអីហ្នឹងហើយបានគាត់ភ្ញាក់ហីអញ្ចឹងលោកកូនឯងធំជាងស្ដេចទេវតាហ្នឹងទៀតបានលោកអត់ថាធំមិនធំថាស្ដេចចាតមហារាជការហ្នឹងកាលព្រះអង្គប្រសូតនោះមកបំរើព្រះអង្គមកហែហោព្រះអង្គអីចឹងចុះចុះអាយុកដាលយុគនឹងស្អីគេអានឹងប្រអិនហីយល់កូនឯងនឹងធំជាងប្រអិនទៀតប្រអិននឹងបំរើព្រះសម្មាសម្ពុទ្ធដូចកូននេនចឹងមកកាន់បាតឲ្យព្រះអង្គអីចឹងណាហ្នឹងហើយដល់ចុះអាចិត្តភ្លឺភ្លើងភ្លឺជាងគេនោះអានឹងស្អីគេអានឹងព្រះព្រំព្រះព្រំណាដែលលទ្ធិរបស់ញោមគោរពនឹងពូម្ដាយគោរពលទ្ធិហិណ្ឌូគោរពព្រហ្មញ្ញព្រហ្មញ្ញក៏យកព្រំនឹងជាធំគោរពព្រះព្រំបានលោកថាព្រំណាដែលនៅក្នុងលទ្ធិញោមគោរពនឹងថាជាព្រះរបស់ញោមនឹងព្រំនឹងឯងមកគោរពអាត្មាយុគមិញនឹងអីអញ្ចឹងលោកកូនឯងធំជាងព្រំដែលម៉ែគោរពនឹងទៀតតែអញ្ចឹងទៅបានដឹងថាអូឯងហើយអត់ដឹងកូនបានទៅប្រសើរខ្ពង់ខ្ពស់អីអីចឹងណាដល់ពេលហ្នឹងក៏លោកនិយាយបដើកម្លាំងហ្នឹងកាន់តែថយទៅឈាមវាធ្លាក់មកយប់ហើយនឹងខ្សោះអស់ហើយអញ្ចឹងទឹកចិត្តម្ដាយឃើញដល់ពេលស្ដាប់ទៅឃើញកូនឈាមមកបដើអញ្ចឹងអាខឹងពីមុនមកប្រមាណហ្នឹងវាសាយអស់ហើយក៏លោកសំដែងបយលធោះទៅម្ដាយហ្នឹងក៏សម្រេចសោតាដល់ពេលហ្នឹងភ្លឺឡើងព្រះសិរីបុត្រក៏បរិណិព្វានទៅហើយអ្នកដែលចាត់ចែងសរីរៈកិច្ចហ្នឹងគឺម្ដាយនឹងឯងធ្វើបុណ្យធំមែនតែនពេលហ្នឹងមើលមកជីវិតលោកចុងក្រោយចិត្តស្លាប់បាននិយាយគ្នាបានអញ្ចឹងនៅពេលខ្លះយើងគួររងចាំពេលវេលាដែរកុំបខំគាត់អញ្ចឹងណាព្រោះបើគាត់មិនតន់មានចេតនាក្នុងការកែប្រែទេយើងចង់ឲ្យគាត់យល់មុនពេលដែលគាត់ចង់យល់វាពិបាកដូចបាននិយាយថ្មលើករឿងពុទ្ធផងលើករឿងព្រះសិរីបុត្រមកគឺវាសិតតែជារឿងពិតដែលអ្នកទាំងអស់នោះធ្លាប់ឆ្លងកាត់ថាទោះបីមនុស្សពូកែប៉ុណ្ណាក៏ដោយមិនអាចទៅកែប្រែមនុស្សដែលគេមិនចង់កែប្រែបានទេហ្នឹងហើយអញ្ចឹងយើងមានតែខ្លួនឯងកែប្រែចិត្តខ្លួនឯងជាចម្បងណាយើងត្រូវធ្វើបែបណាយើងត្រូវដៀលជាមួយបញ្ហាហ្នឹងបែបណាបើគាត់នៅតែមិនស្ដាប់បើគាត់នៅតែមិនកែប្រែតើយើងទទួលដោយវិធីណាសម្រួលចិត្តយើងនេះមុនសិនហ្នឹងហើយចឹងឯងពីព្រោះថាបើយើងមិនព្រមលទ្ធផលគឺយើងឈឺចិត្តលទ្ធផលគឺយើងពិបាកចិត្តយើងនឹងឯងអ្នកពិបាកហ្នឹងប៉ុន្តែដូចព្រះសម្មាសម្ពុទ្ធបែបដែលកែឪពុកក្មេកអត់បានព្រះអង្គឈឺចិត្តទេអត់ទេអត់ឈឺទេព្រះសិរីបុត្រតាំងពីបួសរហូតដល់ថ្ងៃបរិនិព្វានហ្នឹងដល់ពេលនោះនិយាយមួយម៉ែអត់បានហ្នឹងលោកឈឺចិត្តទេអត់ទេលោកគ្រាន់តែចាំឱកាសពេលវេលាចឹងមានពេលខ្លះលោកចាំពេលមិនមែនបានន័យថាលោកបោះបង់ម្ដាយចោលទេអត់ទេ
លោកដើរធ្វើការងាររបស់លោកចឹងទៅព្រោះលោកដឹងថាម្ដាយលោកមានទ្រព្យសម្បត្តិច្រើនមានអ្នកបម្រើអីសពគ្រប់ចឹងហើយមិនជាខ្វះអីទេខ្វះតែម្យ៉ាងគត់គឺធម្មៈក្នុងចិត្តចាំដល់ពេលវេលាចុងក្រោយនឹងពយល់មកនឹងចឹងចឹងអាត្មានៅតែសរសើរញោមអាត្មាហ្នឹងអឺទៅពេលគាត់បដៅអាត្មារហូតរហូតមកចឹងដល់ចុងក្រោយគាត់ឈប់បដៅអាត្មាដូចរៀងលែងបានស្ដាប់ស្មាសួរទៅដូចលែងបានលឺញោមបដៅມັນគាត់ថាលោកកូនទៅរៀនច្រើនវាចេះច្រើនញោមវាចេះប៉ុណ្ណានៅតែប៉ុណ្ណោះវាជាពេលវេលាដែលញោមត្រូវស្ដាប់ម្ដងហ្នឹងហើយពុកម្ដាយភាកច្រើនអត់មាននិយាយពាក្យហ្នឹងមែនទេហ្នឹងហើយអញ្ចឹងបានសនុកនិយាយគ្នាដោយសារអីគាត់បើកឱកាសឲ្យអាត្មាហ្នឹងដល់បើកឱកាសឲ្យមានអីមានទៅអន់អីមានតែប្រសើរឡើងអញ្ចឹងប៉ុណ្ណឹងអីសំខាន់គឺយើងអប់រំចិត្តខ្លួនយើងមុនទៅកែចង់ទៅកែប្រែមុនពេលទៅដល់ដូចយើងចង់ទៅបខំអាសន្ទូងឲ្យវាផ្លែមុនរដូវកាលរបស់វាយើងបាក់ចិត្តទេហើយវាអាពូជស្រូវហ្នឹងអាខ្លះវាស្រាលអាខ្លះវាធ្ងន់ដល់ពេលយើងចង់កែប្រែអាធ្ងន់អាពូជធ្ងន់ពូជធ្ងន់មានតែវាយូរបានផ្លែណាយើងចង់ឲ្យវាផ្លែឆាប់ដូចពូជស្រាលដែរអត់បានហើយតែយើងតឹងកាន់តែបាក់ចិត្តមែនទេកាន់តែថែថែវាទៅចេះថែវាដល់ពេលមកនឹងចឹងមានអីទៀតណាឈ្មោះអីឈ្មោះផ្ដល់ខ្លួនណានឹងចង់ដូរឈ្មោះទៀតឈ្មោះ7ហ្នឹងចា៎ឈ្មោះ7ហ្នឹងឲ្យហើយចង់បានពីលោកចាស់មកលោកចាស់នេះដល់ជីវិតមានជីវិតថ្មីឲ្យទុកដាក់ទៅក៏ដឹងអឺចាំចាំគិតតិចសិនភ្លាមភ្លាមចឹងនឹកមិនតាន់បានហ្នឹងឈ្មោះខ្ញុំឈ្មោះអពៅទៅមកកន្លែងគេដាក់អង្គមួយឈ្មោះខ្មែរបពុខ្ញុំអ្នកដាក់អ៊ុយសាវីឈ្មោះចិនឈ្មោះតកោអ៊ុយតកោអឹងដាក់ចិនណាហ្វងស៊ីវមីហ្នឹងម៉ាក់ខ្ញុំអ្នកដាក់បាខ្ញុំដាក់ឈ្មោះអ៊ុយសាវីដាក់ស៊ីតកោគាត់ដល់ពេលខ្ញុំផ្លាស់ទៅកន្លែងទៀតគេដាក់តកោអឹងអេឈួរលីលីមកណែមកណែតាមគេណាដូចអត់ដឹងយ៉ាងម៉េចទៅណាគេដាក់ឈ្មោះឲ្យងារចឹងមកបើលើចង់បានឈ្មោះថ្មីហ្នឹងដើម្បីអីដែរដើម្បីបដូរគំនិតជីវិតហើយបានព្រះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងជួយជីវិតថ្មីហ្នឹងដើម្បីបានឈ្មោះហ្នឹងគឺហ្នឹងនឹងហ្មងហើយណាណាព្រោះឈ្មោះមុនហ្នឹងគឺយើងអត់មានសក្តិឡោកពេញមកគេដាក់ឲ្យនេះហ្មងហើយបើថាក្នុងនេះបើដាសួរឈ្មោះខ្ញុំគេស្គាល់បើនៅសាអូឡាំពិកខ្ញុំអូឡាំពិកនៅប្រៃជាងឆ្នាំបើនៅសួរឈ្មោះសាវីគេអត់ស្គាល់គេហៅឈ្មោះអីផ្សេងគេទៅដូរបាល់កន្លែងឈ្មោះគេដាក់ឲ្យហ្នឹងហើយសុំឈ្មោះមួយឆ្លោឈ្មោះឆ្លោនឹងឥឡូវឈ្មោះចាំឲ្យក្រោយឥឡូវមានអីទៀតទេមានអីចែកម្លេចទេនោះខាងនោះហើយ
អឺសូមផ្ញើបើសិនជាបងប្អូនណានៅស្រុកខ្មែរនៅស្រុកណាក៏ដោយឃើញខ្ញុំហើយជាពិសេសនៅសាអូឡ িম্প ិកអឺខ្ញុំចង់សូមទោសម្ដាយខ្ញុំហើយបើបងប្អូនញាតិមិត្តណាឃើញហើយឃើញម្ដាយខ្ញុំនៅកន្លែងណាជួយផងថាកូនស្រីធំហ្នឹងសុំទោសព្រោះឯកូនស្រីធំហ្នឹងតាំងពីដឹងក្តីមកគឺសំដីខ្លាំងខ្លាំងគឺម្ដាយឯងប៉ុន្មានម្ដាយឯងអញដូចថាមានអំថាអ្វីអ្វីគឺអញត្រូវបជាគាត់ស្ដាប់ហើយទោះថានិយាយថាកំហឹងឬមួយអាងអំថាយើងហ្នឹងគិតខ្លាំងហើយអីតើត្រូវចេញទៅឲ្យគាត់ស្ដាប់តាមហ្នឹងភ្លេចថាគាត់ជាម្ដាយអើសោះឥឡូវហ្នឹងគឺតើពីចម្ងាយទៅបើសិនជាបងប្អូនណាឃើញ YouTube ហ្នឹងហើយ Live អីគឺចាប់តំណឹងម្ដាយខ្ញុំផងហើយខ្ញុំនឹងតន់ហ៊ាននិយាយឯងឈប់មកបានដោយគុណព្រះពុទ្ធព្រះធម៌ហើយនឹងលោកម្ចាស់បំភ្លឺផ្លូវហើយនឹងគឺសូមបងប្អូនជួយតតគ្នាផងគឺស្គាល់ខ្ញុំហើយឃើញរូបខ្ញុំហ្នឹងឈ្មោះ7បងប្អូននៅកន្លែងណាដឹងហើយបាទខ្ញុំនិយាយហើយឈ្មោះណាស្គាល់ហ្នឹងគឺហ្នឹងហើយអរគុណខ្ញុំឈ្មោះដោយខ្ញុំអត់ដោហ្នឹងហើយ Never too late ហ្នឹងចង់ប្រាប់បញ្ជាក់ទៅមុនបើចង់ស្លាប់អត់រួចខ្លួនទេណាស្លាប់ទៅបានធ្វើអីល្អសងវិញបាទហ្នឹងហើយចង់ចិត្តផ្លៃហ្នឹងហើយវាមានតែអ្នកបានស្ដាប់បានយល់ខ្លះទេបានចាប់ផ្ដើមយល់តម្លៃថាធម៌ហ្នឹងមានតម្លៃប៉ុណ្ណាហើយថ្វាយបង្គំបរតនត្រៃនឹងមានលក្ខណៈដឹងគុណនឹងបែបម៉េចប៉ិនយើងរាល់ថ្ងៃយើងចិត្តយើងដើរតាមរបត់ប្រពៃណីយើងថ្វាយបង្គំមុនការដឹងគុណមែនទេឲ្យតាយើងមិនដឹងថារកពេលអីកូនចាំមកយ៉ាងច្រើនថាំងថ្វាយបង្គំពុទ្ធទៅបានសេចក្តីសុខអីចឹងណាគ្នាគេធ្វើតាមទៅប៉ិនធៀបប៉ិននេះគ្នាអត់ដឹងទេដូចជាទួតមួយថ្មមួយបូរាណអឺរដ្ឋីហ្នឹងហើយរដ្ឋីហ្នឹងហើយច្រឡំរដ្ឋីគេរៀនដុកទ័រហើយមកនៅវត្តហ្នឹងហើយថ្ងៃអាទិត្យលោកនំម៉ាសការហើយចដូនចតាសិនអ្នកធ្វើបន់ធ្វើទៀនអញ្ចឹងណាជួបលោកចេះថ្វាយសង្គមអីអីល្អមើលទៅល្អបានកាលហ្នឹងដូចថ្មមុនទៅហ្នឹងហ្នឹងដូចថ្មថាបានតែសបកហ្នឹងសបកដាក់មាសហ្នឹងតែវាក្រាន់បើដែរក្រាន់បើជាអត់មិនថាវាអន់សោះទេបានក្រាន់បើដែរវាអាចជាបច្ច័យខាងដើមអាហ្នឹងមុនកាលហ្នឹងដូចមុនថ្មទៅអាមេរិកប្រហែលជា3ឆ្នាំជាងមុនចិត្តចិត្តលើកទី2អញ្ចឹង4 5ឆ្នាំអញ្ចឹងហ្នឹងហើយគេមកដល់ថ្វាយអង្គមរបស់កណាថ្វាយអង្គមមកមកសួរថ្វាយអង្គមធ្វើអីហ្នឹងជាលោកត្រូវថ្វាយអង្គមអញ្ចឹងហ្នឹងឲ្យចេះមកពីណានិយាយប្រាប់អូថ្វាយអង្គមតាមនិយាយទេកណាអញ្ចឹង
មានថ្វាយអង្គមព្រះអង្គអីហ្នឹងតែថ្ងៃអាទិត្យមេគាត់ហៅថ្វាយអង្គមជុំគ្នាហើយថ្វាយទៅអីអញ្ចឹងបើលោកនាំឲ្យថ្វាយជាថ្វាយជាធ្វើទៅមិនស្មានបង្អាប់ថាមិនសមឈ្មោះដុកទ័រសោះធ្វើគ្មានដឹងអីធ្វើដែរក្លាចោបើចាស់ចាស់នាំឲ្យធ្វើចឹងហើយវ័យនៃយើងចឹងក៏ដឹងថាប៉ុណ្ណឹងអញ្ចឹងប៉ុណ្ណឹងយើងចាត់ទុកថាជាក្មេងល្អជាក្មេងស្ដាប់ប្រកបអាចដូចថ្មហៅថា baby ណា baby ណែនាំមិនមិនចឹងធ្វើចឹងទៅ baby ល្អហើយញាតិញោមយើងរាល់ថ្ងៃខ្លាចជា baby ល្អមកជីវិតតែប៉ុណ្ណឹងផ្សាយគុំតាមចាស់ប្រាប់អញ្ចឹងទៅហើយគាត់មិនដែលដឹងថាប្រពុតនឹងមិនបរៀនមិនទេដល់មកយប់នឹងនិយាយទៅជក់ទៅជក់ទៅឡើងយប់ជ្រៅមែនតើនិយាយពីការបរៀនរបស់ប្រពុតនឹងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចគេសួរដេញរហូតដេញបានចុងក្រោយបានគេថាអូអញ្ចឹងអញ្ចឹងអ្នកថ្វាយអង្គមព្រះអង្គរាល់ថ្ងៃអត់យល់ទេគេថាអញ្ចឹងអត់យល់ទេហើយនិយាយតាទៅថ្វាយអង្គមរាល់ថ្ងៃក៏អត់យល់ទេគេថាគេគិតថាអត់យល់អឺតាមពិតប្រពុតអស់ចាជាអ្នកមានបញ្ញាស្អីគេចាប់ផ្ដើមយល់តិចតិចតែហ្នឹងទៅបន្តិចទេគេប្រហែលបានបន្តិចទេគេរៀនទៀតទៅអញ្ចឹងបានរបៀបដែលចម្រើនកម្មដ្ឋានដូចពុទ្ធានុសតិក៏ដោយពួកឈ្មោះពុទ្ធហ្នឹងក៏អាចមកចម្រើនកម្មដ្ឋានបានដែរពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិការរលឹកគុណពុទ្ធពធប្រសងអ្នកដែលអាចចម្រើនអាហ្នឹងបានណាទល់តែយល់ធោះយកមកបដិបត្តិឲ្យឃើញពលឺធោះហ្នឹងយ៉ាងម៉េចបានភាវនាពុទ្ធានុសតិទៅកើតផលតែបើថាអត់ដឹងធោះហ្នឹងសំដែងថាម៉េចយកមកបដិបត្តិយ៉ាងម៉េចជួយជីវិតយ៉ាងម៉េចទេពុទ្ធានុសតិហ្នឹងធ្វើឲ្យចិត្តខ្វះរហូតសុំរហូតនឹងដូចមិនណាដូចបងធំថ្មាមកចេះពីគាត់កាលមុននៅពីក្មេងស្មានមិនដឹងគាត់ធ្លាប់នៅវត្តហើយដល់ពេលផ្ទះបាញ់ផាំងពធនឹកឃើញពធសួរថានឹងរំលឹកគុណអត់ទេអានេះខ្លាចផ្ទះបាញ់តែជាលក្ខណៈដឹងគុណហ៎អត់ទេប៉ិនល្អជាងភ្នាក់អីផ្សេងបើយើងប្រៀបណាអើល្អដែរចេះនឹកឃើញគុណអើនឹកឃើញឈ្មោះពុទ្ធណាបើគាត់ថាមិនជាលក្ខណៈដឹងគុណទេអាពធនឹងគួរខ្លាចងាប់លក្ខណៈដឹងគុណដូចថ្មនិយាយអញ្ចឹងវាទល់ថាឧទាហរណ៍ដឹងគុណគ្រូសិស្សដែលដឹងគុណគ្រូវាទល់ថាអ្នកហ្នឹងបានទទួលចំណេះពីគ្រូដឹងទៅខ្ញុំពីមុនល្ងងណាកុំតលោកបរៀនកុំតគ្រូនឹងបរៀនកុំអីខ្ញុំអត់ចេះទេដល់ជួបគាត់ទៅគោរពគាត់ហៅគាត់កាទៀវអីចឹងដោយការដឹងគុណអាហ្នឹងមិនដឹងមែនហើយបើគ្រូនោះអត់តាន់បានបរៀនផងឬក៏យើងអត់តាន់បានរៀនពីគាត់គេគ្រាន់ហៅថានឹងលោកគ្រូឲ្យគាត់ទៅដឹងគុណមិនដូចរហងៃយើងអត់តាន់ស្ដាប់អត់តាន់យល់ធម៌ហើយនាំគ្នាថ្វាយអង្គមសុំសុខពីប្រពុតរហូតអាហ្នឹងដែលប៉ះណែណាអូអូហ្នឹងហើយហ្នឹងហើយនឹងហើយនឹងជួយបានមួយដែរត្រូវហ្នឹងហើយពុនរបស់អឹងមេងជឺស្គាល់ហ្នឹងល្បីពេញមកស្រុកយើងកាលប្តីគាត់ស្លាប់ហ្នឹងរហូតគាត់និយាយដែរតែនិយាយចូលក្នុង
ការផ្សាយបន្តរបស់អាត្មាហ្នឹងរហូតដល់អត់ចង់ចេញមុខដូចថាបាត់ប្តីទៅបាត់ស្អីស្អីទាំងអស់ចឹងទៅសឹងតែមិនហ៊ានចេញមុខឲ្យគេរហូតដល់បានស្ដាប់ធម៌ហ្នឹងឯងនោះដល់ស្ដាប់ទៅវាជួយចឹងដល់ជួយឲ្យ stand ឡើងវិញបានចឹងទៅបានដឹងថាអូគុណវធម៌ហ្នឹងមិនខ្មិចនឹងចាក់ឲ្យចាក់ទៀតមិនចាក់តែខ្លួនឯងចាក់ឲ្យគេស្ដាប់ទៀតហ្នឹងហើយបាទគាត់ថាស្អីគាត់មិនបាច់ណៅបាយផុកណៅមិនដាច់ចាំគាត់ទៅអត់តែអត់តែកូនអត់តែម្ដាយអត់តែប្អូនត្រូវហើយឲ្យគាត់បានទៅទៀតហ្នឹងហើយថ្មទៅលង្កានេះបានទទួលសម្បត្តិមួយមកអ្នកចង់សម្លាប់ខ្លួន3ដងដែរសរសេរមកមែនមែនទេផ្សេងទៀតមែនទេមែនទេមែនផ្សេងទៀតហ្នឹងហើយពួកមនុស្សរាល់ថ្ងៃមានបញ្ហាច្រើនណាស់ស្មានថាមកពីពួកគាត់មិនតន់ដឹងតម្លៃធោឯងតែគាត់ដឹងតម្លៃធោជួយច្រើនមែនតើខ្ញុំសួរព្រះអង្គសាយដល់ចាំសួរគាត់ថាបងអង្គសាយតម្លៃហ្នឹងហើយគាត់ហ្នឹងហើយហ្នឹងហើយបាទអមមានម្នាក់នោះចឹងដែរបើកឡានទៅដល់លើស្ពាននៅពេញណាស្ពានខ្ពស់ណាហ្នឹងហើយបើកចង់ទៅលោតទឹកដល់ពេលហាវត្ថុហ្នឹងវត្ថុតលេហ្នឹងផ្សាយធរដល់ពេលបើកទៅដល់ម៉ោងផ្សាយធរស្ដាប់មកសទុះបើកឡានមកវិញអត់លោតស្ដាប់តាំងពីហ្នឹងមកអញ្ចឹងបានថាធម្មទានឈ្នះអស់ទានទាំងពួងហ្នឹងហើយវាទល់តែអ្នកស្ដាប់មាននិស័យស្ដាប់ដែរហ្នឹងនឹងហើយបាក់ឡានហើយតែអត់បានស្គាល់លោកម្ចាស់ទៅឯផងហេតុខ្ញុំរហូតនឹកអត់ខ្លួនបាក់ GPS ដូចលោកម្ចាស់ឃើញខ្ញុំឲ្យទូរស័ព្ទខ្ញុំដាក់មុខចឹង GPS រហូតទៅអាលើឡូនហ្នឹងបាក់ចេញពីហ្នឹងទៅអត់ដឹងម៉េចហើយដាក់ GPS ទៅចេញលោកម្ចាស់សំលេងលោកម្ចាស់គ្រូហ្នឹងមកមកហ្មងអត់ចេញ GPS ចេញគោចេញគោហើយចេញគោទៅឯទៅទៀតបើភ្លើង4លឿងហ្នឹងឈប់នឹងបានស្ដាប់ស្ដាប់កន្លះម៉ោងទៅគាត់មកវិញគាត់ឡានមកវិញមករោសមាគមទៅសមាគមខ្មែររោលេខតាក់តងចឹងបាទបាទតាមពិតធัวហ្នឹងព្រះអង្គថាជាឱសថឱសថដ៏ស័ក្តិសិទ្ធិបំផុតដែលនៅក្នុងមន្ទីរពេទ្យរមបាននេះហើយស្មាគិតថាដូចជំងឺនេះញោមអោមលក្ខណានេះបើតាមស្ថានភាពគាត់មកគិតថាមិនបានប៉ុណ្្នឹងឯងហើយនៅពេលដែលធម្មតាតែគ្រោះថ្នាក់ accident អញ្ចឹងអ្នកជំងឺច្រើនតែមួម៉ៅក្តៅកាហាយខឹងអ្នកបុកអញ្ចឹងគេឲ្យ psychologist នឹងមកគាត់បញ្យល់គេវិញស្ដាប់ធัวច្រើននោះហើយមានតែបន់កុំឲ្យគេចាប់អ្នកបុកនឹងបានទៀតហើយចិត្តអញ្ចឹងងាយរស់ទេណាគេសួរថាស្អីទៅបរៀនគាត់អញ្ចឹងហ្នឹងហើយមកនិយាយតិចមើលមកចែកម្លេចតិចមើលការពិតណាដូចថាធัวនឹងជួយទេពេលដែលយើងគ្រោះថ្នាក់នៅលើក្រែនោះខ្ញុំកណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូជាទីគោរពសក្ការៈ
អឹមបងបានឲ្យខ្ញុំកណារៀបរាប់ពីកាលដែលមានគ្រោះថ្នាក់ខ្លាំងពីឆ្នាំ2010ហ្នឹងអឹមគេដល់តែខ្ញុំកណាហ្នឹងវាធ្ងន់ធ្ងរអញ្ចឹងទៅនៅលើក្រែហ្នឹងហើយពេលដែលដាក់ថ្នាំសន្លប់ហ្នឹងទៅ5ដូច5-6ថ្ងៃបានដឹងខ្លួនវិញហើយខ្លួនហ្នឹងក៏រឹងដូចរូបចម្លាក់អញ្ចឹងកម្រើកស្អីតែបន្តិចក៏មិនរួចហើយមុននឹងវះលើកទី2ហ្នឹងក៏សាជិនហ្នឹងគេឲ្យគេឈប់សិនហើយគេឲ្យពួកពេទ្យហ្នឹងទៅរកឈាមមកជួយអានឹងបានវះលើកទី2បាន21កប្លោកដល់ចាក់ទៅបានមានកម្លាំងទៅបានគេវះតទៅទៀតហើយនិយាយសរុបមកថាដោយសារបានគុណព្រះធម៌ដែលស្ដាប់ព្រះធម៌បានច្រើនកាលដែលមិនទាន់មានគ្រោះថ្នាក់នោះដល់អញ្ចឹងទៅវាខ្លួនប្រាណនឹងវាបាក់បែកច្រើនកន្លែងណាប៉ុន្តែកម្លាំងចិត្តនៅតែមានដូចថាមិនជាតក់ slot អីទេនឹកឃើញថាជាគុណបុណ្យហើយដែលបានជួយទុកជីវិតឲ្យរស់នៅម្ដងទៀតដើម្បីធ្វើបុណ្យសន្សំកុសលតទៅទៀតនេះហើយដល់ពេលហ្នឹងគេឲ្យ psychologist មកជួយពន្យល់កុំឲ្យកើតទុកកុំឲ្យពិបាកចិត្តអីតែដល់ពេលស្ដាប់ទៅហ្នឹងគឺថាពាក្យអ្នក psychologist ហ្នឹងដូចខ្សោយជាងព្រះពុទ្ធវិទ្យានឹងឆ្ងាយណាស់ហើយដល់អញ្ចឹងទៅក៏លើកក្រោយហ្នឹងចឹងទៀតគេឲ្យទៅហាត់ដល់គេឲ្យទៅហាត់ប្រាណហ្នឹងក៏មានអ្នកតាមពយលនឹងទៀតឲ្យទៅបានខ្ញុំកណាប្រាប់ទៅគេវិញថាខ្ញុំកណាដូចជាអត់ចាំបាច់ទេពីព្រោះមានខ្ញុំកណាមានគ្រូហ្នឹងគឺលោកម្ចាស់គ្រូនឹងឯងដែលខ្ញុំកណាបាននៅបម្រើកិច្ចការវត្តហ្នឹងបាននៅចិត្តលោកម្ចាស់គ្រូទៅក៏បានស្ដាប់ព្រះអង្គប្រទានឱវាទញឹកញាប់ហ្នឹងចិត្តហ្នឹងក៏កាន់តែធូរស្រាលទៅទៀតថាអត់ចាំបាច់ទេអត់ចង់បានទេណា psychologist នឹងពាក្យគេនឹងហើយសុំទោសគេថាខ្ញុំធ្លាប់ស្ដាប់ពាក្យព្រះពុទ្ធនឹងពរោះមានជំរឿមានន័យមានខ្លឹមសារខ្លាំងជាងពាក្យរបស់ psychologist នឹងច្រើនណាស់បានគេសួរថាមានខ្លឹមសារអីខ្លះបានខ្ញុំកណានឹងក៏ប្រាប់គេទៅវិញឧទាហរណ៍តូចមួយថាព្រះពុទ្ធបានសម្ដែងថាបើអ្នកឯងខឹងអ្នកណាម្នាក់ដូចអ្នកឯងយកភ្លើងនឹងគប់តែគេអញ្ចឹងតែមុននឹងភ្លើងនឹងទៅឆេះគេនោះវាក្តៅខ្លួនឯងសិនវាចេះដល់ប្រាប់ទៅគាត់ភ្ញាក់ទៀតគាត់ថាអីអញ្ចឹងនោះមានន័យល្អណាស់នោះថាអញ្ចឹងហើយដល់ហើយបានខ្ញុំកណារថាបើអ្នកឯងចង់ដឹងស្វែងរកDhamma's teaching និយាយជាភាសាអង់គ្លេសហើយអ្នកឯងនឹងយល់ហើយពាក្យព្រះពុទ្ធមានជម្រៅប៉ុណ្ណាដល់អញ្ចឹងបានគេអត់ឲ្យខ្ញុំកណារនឹងទៅហាត់ទៀតចឹងទៅក៏ប្រជុំទៅខ្ញុំកណារវានឹកឃើញអូឈឺខ្លួនគ្រប់កន្លែងហើយទៅឲ្យហាត់នឹងទៀតវាដូចជាធុញដល់ជិះតាក់ស៊ីទៅរាល់ថ្ងៃដល់និយាយបានប៉ុណ្្នឹងដល់កន្លែងហ្នឹងទៅក៏គេថាអូអញ្ចឹងឥឡូវអ្នកឯងដូចជាមានលំនឹងខ្លះហើយអត់អីទេអញ្ចឹងហើយម្យ៉ាងទៀតហ្នឹងនៅលើក្រែហ្នឹងបលិសមកសួររអ្នកបើកឡានហ្នឹងខ្ញុំកណារក៏ថាអត់ស្គាល់តាមពិតអត់ស្គាល់មែនហើយក៏នឹកអណិតគេចេះតែបួងសួងអធិដ្ឋានថាសូមកុំឲ្យបលិសរកឃើញអីអ្នកបើកហ្នឹងព្រោះគ្នាក៏អត់មានបំណងនឹងបុកឲ្យប៉ះអញ្ចឹងដែរប៉ុន្តែហ្នឹងវាចៃដន្យដោយហេតុបច្ច័យនឹកឃើញដល់រឿងហេតុបច្ច័យជឿកម្មជឿផលថាមកពីខ្ញុំកណារបានលេងសัตว์ឬក៏ធ្វើឲ្យគេឈឺចាប់ហ្នឹងហើយបានជឿខ្ញុំកណារត្រូវទទួលអកុសលវិបាក
មកឈឺចាប់គ្រប់កន្លែងអញ្ចឹងហើយសប្ងៃហ្នឹងក៏ឈឺដែរមិនថាអត់ឈឺទេប៉ុន្តែដោយសារជ្រះថ្លានឹងប្រគុណប្រពុតប្រធមប្រសងនឹងបានជាចេះតែដូចតែមានកម្លាំងបំរើកិច្ចការវត្តនឹងជួយលោកម្ចាស់គ្រូបានខ្លះខ្លះតិចតួចតាមលទ្ធភាពនឹងទៀតក៏នៅប៉ុណ្្នឹងទៀតសូមប្រគេនបងអត់ឈឺចិត្តសោះនិយាយពីសบายចិត្តទោះបីហត់យ៉ាងណាថាហត់ខ្លាំងឈប់អង្គុយហើយលោកម្ចាស់គ្រូថាមិនដែលប្រើទេមិនចង់ឲ្យធ្វើអីច្រើនទេធ្វើតែកិច្ចការណាដែលលោកអត់ធ្វើអីបានដូចថារៀបចានរៀបម្ហូបប្រគេនលោកបោះជូតក្តារអីប៉ុណ្ណឹងទៅប៉ុន្តែចិត្តនឹងវាចេះតែអាណិតលោកម្ចាស់គ្រូដោយសារឃើញលោកហើយអ្នកខ្លះនឹងបាននិយាយដែរថាដូចថាអត់គួសមទេដែលមនុស្សចាស់ទៅបំរើលោកដែលព្រះអង្គមានប្រជញ្ញក្មេងប៉ុណ្ណឹងខ្ញុំកណានឹងនឹកឃើញថាជួយលោកម្ចាស់គ្រូដោយចិត្តស្មោះដោយចិត្តជ្រះថ្លាពីព្រោះលោកម្ចាស់គ្រូបានចំណាយពេលវេលាព្រះអង្គបានចំណាយកម្លាំងកាយកម្លាំងចិត្តនឹងខំរៀនហើយជួយបង្រៀនចែកចំណេះវិជ្ជានឹងឲ្យអ្នកពុទ្ធបរិស័ទនឹងបានចេះបានដឹងបានយល់ធម៌តាំងពីដើមមកជាង20ឆ្នាំក្នុងជីវិតលោកនឹងគឺថាលោកលះបង់សេចក្តីសុខរបស់លោកផ្ទាល់នឹងអញ្ចឹងដើម្បីកិច្ចការពធរដើម្បីធម្មទាននឹងបានជាខ្ញុំនឹងក៏មានចិត្តជ្រះថ្លាជួយធ្វើកិច្ចការណាទោះបីថាកិច្ចការនឹងលោកធ្វើបានប៉ុន្តែខ្ញុំនៅតែចង់ជួយព្រោះលោករវល់រឿងកាត់ធររឿងបង្រៀនធររឿងនិមន្តទៅនេះទៅនោះរឿងណែគេមកសួរមានភ្ញៀវតាមសួររឿងពធរនឹងចឹងទៅបានជាខ្ញុំនឹងចេះតែនឹកអាណិតព្រះអង្គឲ្យជួយទៅកិច្ចការខ្លះដែលព្រះអង្គអាចធ្វើខ្លួនឯងបានក៏ខ្ញុំនៅតែចង់ជួយដែរនឹងសូមគ្រាន់តែជម្រាបបងប្អូនខ្លះហើយនេះជួយសម្រាលលោកឲ្យលោកមានពេលច្រើនដើម្បីបានធ្វើកិច្ចការធម្មទាននឹងឲ្យបានច្រើនចឹងទៅនឹកឃើញចឹងទេតាមមែនតែនតាមតែហត់នឿយនោះក៏មិនត្រូវធ្វើទេប៉ុន្តែចេះរនឹកចឹងឯងជួយព្រះអង្គទៅលោកចាស់គ្រូនៅក្មេងមែនប៉ុន្តែព្រះអង្គរវល់ខ្ញុំកណាសូមប្រគេនព្រះអង្គវិញទៀតសូមអរគុណបានមានរៀនគាត់មួយដែរគឺបានឈឺតែខ្លួនមិនឈឺចិត្តបាទរឿងដែលថាសบายចិត្តមួយទៀតដូចតាមរយៈកាលកន្លងមកនេះដូចថានិយាយមិញអញ្ចឹងថាការសំដែងទេសនារបស់លោកសង្ឃខ្មែរយើងហ្នឹងគឺគេរបៀបជាពិធីកម្មក្នុងពិធីបុណ្យទេមិនជាការផ្ទេរចំណេះទេហើយអ្នកខ្លះទៀតដែលក៏អត់តន់ដែរស្ដាប់ថាច្រើនហ្នឹងតើឮថាតើលោកទេសហ្នឹងក៏ទុកឲ្យទៅយាយអញ្ចឹងថាប៉ុន្តែពេលគាត់គាត់ស្ដាប់ពីអ្នកដែលទទួលពីអាត្មាវិញដូចអ្នកស្ដាប់អាត្មាខ្លះធ្វើការនៅ NGO ខ្លះនៅក្រសួងខ្លះនៅតំណែងតំណោះឲ្យធ្វើជា manager ឬក៏មេកោយគេដល់គាត់ស្ដាប់គាត់បានអាចំណេះនឹងគាត់យកទៅបញ្យលគេស្ដាប់ជាងស្ដាប់អាត្មាទៀតវាថាសប្បាយចិត្តពួកអីគាត់អត់ថាគាត់ស្ដាប់ធម៌ទេគាត់និយាយជាលក្ខណៈមេរៀនជីវិតដែលគាត់ទទួលពីអាត្មាបានណាហ្នឹងហើយដល់ពេលចុងក្រោយគេចេះឆ្ងល់បងឯងវានិយាយត្រូវម៉េចក៏ទៅធ្វើគាត់ចេះពីស្មាទៅនោះប៉ុន្តែចុងក្រោយដល់បើគាត់ថាចូលក្នុងសំណាញ់សុបហើយបានគាត់ប្រាប់ថាគាត់នឹងក៏គ្មានចេះពីណានេះចេះពីលោកអង្គនេះស្ដាប់ខ្លួនឯងទៅក៏ជាប់ចឹងតែភ្នាក់ច្រើនថ្មីស្មាទទួលបានច្រើនខ្លះធ្វើជាក្រុមជាខាងខាងធូរីសខាងអីនោះគាត់
គាត់ស្ដាប់ធោយល់ដល់ពេលគាត់បយល់ពេលដើរមើងគោមើងអីគាត់បញ្ចូលធោតិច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 ប៉ិនមិនប្រាប់ថាធោទេមនុស្សតែឮតែធោអត់ចង់ស្ដាប់ទេហ្នឹងអញ្ចឹងបំលែងទៅជាពាក្យសាមញ្ញធម្មតាធម្មតាអញ្ចឹងគេស្ដាប់ពួកគាត់ជាងស្ដាប់ស្មាទៀតពួកអីពួកគាត់នៅក្នុងសង្គមគេទទួលស្គាល់ថាមនុស្សមានចំណេះដឹងពួកមនុស្សយើងវាច្រើនថាឲ្យតែលោកហ្នឹងគ្មានរៀនបានអីច្រើនទេគេយល់តែអញ្ចឹងណាភាគច្រើនហ្នឹងលោកកូនអ្នកក្រលោកស្អីស្អីអញ្ចឹងគេមិនសូវស្ដាប់ទេប៉ុន្តែយ៉ាងម៉េចក៏ដោយទោះបីវាជ្រាបតាមនរណាក៏ដោយស្មាសប្បាយចិត្តណាពួកវត្ថុបំណងចង់ឲ្យតែគេយល់ទេរឿងដឹងថាចេញពីណាមិនពីណាមិនសំខាន់ទេហ្នឹងអញ្ចឹងអញ្ចឹងគិតប៉ុណ្្នឹងចុះណាហ្នឹងហើយសូមអនុមោទនាបាទfinish មួយសិនចាំសេវសិនកំតាន់អាស៊ី